បន្តមកតកតងជាមួយនឹងពីពួរជាន់លើនេះដូចខ្ញុំជម្រាបជូនគឺបានមកពីការធ្វើកំណាយប្រទេសក្រៃដូចគ្នាអញ្ចឹងពុទ្ធបដិមាឬក៏ពុទ្ធបរាណដែលបានមកពីការធ្វើកំណាយការពីឆ្នាំ2000ដល់ឆ្នាំ2001ទាំងពីរយចសបួនអង្គឬបំណៃនោះយើងធ្វើការដាក់តាំងនៅជាន់ខាងក្រោមខាងមិញហើយនឹងជាន់ខាងលើនេះហើយមួយចំនួនទៀតគឺរសាទុកនៅក្នុងក្លៀងបាទនៅក្នុងសារពីពួរនេះយើងធ្វើការបែងចែកទៅតាមរចនាបថ ពុទ្ធបដិមាពីរអង្គដែលនៅមុខបងនេះជាបដិមាដែលស្ថិតនៅក្នុងរចនាបថបាភួនឬក៏បាភួនជាទូទៅទៅនៅក្នុងរចនាបថបាភួនគេមានការសម្គាល់មួយដែលអាចជាចំណុចសំខាន់ទីមួយហ្នឹងគឺអ្នកមានពុកមាត់ឬក៏ពុកចកាហ្នឹងរៀងទឹកកលោអូបាទហើយចកានេះប្រេងលក្ខណៈសម្គាល់ហ្នឹងហើយចាំរៀងស្មាតូចបាទអត់មានគ្រឿងអលង្ការអត់មានអីទេ នេះលក្ខណៈសម្គាល់នៅក្នុងរចនាបថបាភួនស្មាប់ទម្រង់ឬក៏រូបរាងកាយរបស់ប្រពន្ធនេះមានរាងស្លីមបាទនេះជាលក្ខណៈសម្គាល់នៅក្នុងរចនាបថបាភួនអ្វីដែលកាន់តែពិសេសនោះគឺតកតងជាមួយនឹងការដាំត្បូងនៅក្នុងបណ្ដេញក្នុងរចនាបថបាភួនបាទអញ្ចឹងត្បូងនេះជាប្រភេទនិលបើសុំបីតែប្រាសាទនៅកណ្ដាលបារាយក៏ជា សំណងសាប់ចែកកម្មសិនក្នុងរចនាបថបាភួនដែរអញ្ចឹងដែលយើងឃើញមានព្រះនរេផ្ទុំមួយដែលធ្វើពីសម្រិតហ្នឹងហើយដាក់តាំងនៅសំណាក់ទីជាភ្នំពេញហ្នឹងក៏នៅក្នុងរចនាបថបាភួនដែរបាទអញ្ចឹងលក្ខណៈសម្គាល់របស់គេគឺមានដាំត្បូងត្បូងជូនទៅគេដាំកញ្ចក់នៅលើនេះអញ្ចឹងបាទតែត្បូងនេះកណ្ដាលឃើញឬក៏យើងដាក់ថ្មីទេកណ្ដាលឃើញបាទឃើញបាទតែប៉ុន្តែមិនឃើញទៀតបាទមិនឃើញទេរត់ឃើញបាទ តើពេលបើសិនជាបដិមាគេអត់ដាំត្បូងទេរចនាបថបាភួនមួយបែបទៀតគឺគេឆ្លាក់ប៉ណេតនេះអាតម្រងគ្រាប់ផ្នែកហ្នឹងគឺមានចេញមកខាងក្រៅមានចេញមកក្រៅអញ្ចឹងគេដឹងថានៅក្នុងរចនាបថបាភួនឬក៏បាភួនហ្នឹងហើយបាទបាទដូចរឿងមួយដែលថៃទៀនទា Golden Boy បាទគឺនៅក្នុងរចនាបថបាភួនហ្នឹងតែបាភួនជាឧទ្ទិសដល់ខាងហិណ្ឌូទេខាងព្រហ្មញ្ញទេបាទ ហើយបានមានប្រពន្ធហ្នឹងហើយមានប្រពន្ធទោះខ្ញុំជម្រាបជូនចឹងប្រពន្ធសាសនាទេរវាតក៏ដោយមហាយានក៏ដោយហូរចូលមកដំណើរគ្នាប៉ុន្តែគាត់តែអ្នកគោរពប្រតិបត្តិហ្នឹងវាតិចតួចបាទអញ្ចឹងរហូតមកដល់សម័យរចនាបថភ្នំដាយើងឃើញមានសំណង់ដែលសាងសង់សម្រាប់ព្រហ្មញ្ញសាសនាមែនទេបាទច្រើនមែនទែនហើយមានប្រាសាទ ប្រាសាទអាស្រមមហាសីប្រាសាទភ្នំដាប្រាសាទផ្សេងៗទៀតហើយនៅមានបដិមាសាសដែលនៅក្នុងសំតិជាភ្នំពេញហ្នឹងដែលយើងឃើញរូបធំធំថាស្អាតហ្នឹងក៏នៅក្នុងព្រហ្មញ្ញសាសនាប៉ុន្តែទន្ទឹមហ្នឹងក៏មានពុទ្ធសាសនាបាទបាទអញ្ចឹងពុទ្ធសាសនាហូរចូលមកគាត់ថាក្នុងរយៈពេលណាមួយទៅដាច់បាត់ប៉ុន្តែនៅតែមានអ្នកគ្រប់ប្រតិបត្តិចឹងដោយបដិមាពីអង្គនេះគឺនៅក្នុងរចនាបថបាភួនក៏ពិតមែនក៏ប៉ុន្តែបើទោះបីជា
đai miền đầm nái thôn nó không bà ở đây chia ca phong bạn ai sang song rụp sầm nã và phun đi sầm nhập chia ca cột bạt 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 bà và tao mới tiếp nhận cho đường môi tiền trên bia ra chân áo bọn và phun cho tao ra chân áo bọn cô vòn và tôi bày cô vòn ở tiếp đó proman sa này cai pren nở rìa cái đó có phần tài nó không sầm máy cô nu miền bắc phun trung cương chỉ trang bàn tháp nà bà nó không ra chân áo bọn cô vòn này cái vô tháp hai chi co sang láng được cái tháp nà láng nó không biết bắt thôi nên tao bảo màn tivi chia bảy đào bảo bắt chơi màn tivi bồng bờ và thấy chia bom ôn chơi bảo bắt thôn nên tao màn tivi chia bom ôn chơi đồn muối bỏ sôi giảm màn tivi bà anh chắc chơi đồn muối chơi muối kia muối cán pro man sát sát muối tiết cán pro sát nà giờ hai bạn chơi miếng nổ bột mà đó phải bắt chơi bòn hai sân nó không ra chân áo bọn tầm muối tầm rung này bài phán tầm muối còn tầm muối nó không tiết đó pro sát sát muối tiết tiết đó ប្រមាណសាសនាបពួនដោយគ្នាអញ្ចឹងបពួនគោរពដល់ប្រមាណសាសនាតែក៏ប៉ុន្តែនៅក្នុងទម្រង់ខ្មែរឬក៏អីហ្នឹងគឺមានពុទ្ធសាសនាដែរបាទហ្នឹងហើយខ្ញុំធ្លាប់មើលក្រាមទីជាតិភ្នំពេញដែរក៏ឃើញរូបចម្លាក់ពុទ្ធនៅសតវត្សរ៍ទី 6 ទី 7 ហ្នឹងនៅបរិយយុពីតកែវមកនៅវត្តរលោកហ្នឹងតាំងស្រៈទីជាតិភ្នំពេញអញ្ចឹងគឺពុទ្ធមានតាំងពីសម័យហ្នឹងមកប៉ុន្តែគណៈថាដូចគាត់ថាអញ្ចឹង Chang
តើតើជាមួយនឹងចំងល់នឹងស្រ័យណាបាទស្រ័យទោះបីជាប្រាសាទកសាងឧទ្ទិសទៅដល់ព្រហ្មញ្ញសាសនាក៏ពិតមែនប៉ុន្តែរឿងមួយទៀតព្រះមហាក្សត្រព្រហ្មញ្ញសាសនាក៏ប៉ុន្តែមានត្រីមានជារិះមួយចំនួនគ្រប់ពុទ្ធសាសនាដូចយើងនៅពេលបច្ចុប្បន្នអញ្ចឹងយើងសាសនារដ្ឋរបស់យើងពុទ្ធសាសនាហ្នឹងក៏ប៉ុន្តែមានសាសនាជាច្រើនទៀតដូចជាអ៊ីស្លាមមានវិហារអ៊ីស្លាមជាច្រើនមានសាលាមានវិហារកាតូលិកហ្នឹងមានវិហារចិនមានអីចឹងគឺសាសនាហ្នឹងរស់នៅជាមួយគ្នាគាត់សាសនារដ្ឋរបស់យើងពុទ្ធសាសនាទេរបស់បាទបាទហើយយើងបញ្ជាក់មកដល់រចនាបថអង្គរវត្តនេះវិញបន្តមកទៀតយើងមើលលក្ខណៈសំខាន់ក្នុងរចនាបថអង្គរវត្តតើទៅនឹងពុទ្ធបដិមាជាទូទៅបដិមានៅក្នុងរចនាបថអង្គរវត្តគេហៅថាពុទ្ធបដិមាទ្រង់គ្រឿងត្រង់គ្រឿងបាទសក់គ្រឿងបាទអញ្ចឹងពីខាងលើប្រកែកលោទៅដល់ជើងគឺសុទ្ធតែមានគ្រឿងអលង្ការគ្រឿងបាទមានពាក់មកុដមានមួយទៀតលក្ខណៈសម្គាល់ហ្នឹងគឺប្រភេទចាមចាមបដិមានឹងវែងមកឲ្យជាប់គ្នាអញ្ចឹងបាទបាទហ្នឹងលក្ខណៈសម្គាល់ក្នុងរចនាបថអង្គរវត្តហើយបណេតវាចាររៀងអញ្ចឹងបើអញ្ចឹងទៅរៀងអញ្ចឹងអត់ដូចបពួននេះបពួនកាត់បន្តិចបាទពុទ្ធត្រង់គ្រឿងវាច្រើនយើងហៅថាព្រះសាមេត្រីបច្ចុប្បន្នគេហៅព្រះសាមត្រីប៉ុន្តែអត់ត្រូវទេអត់ត្រូវទេបាទពុទ្ធកាលណាដែលគេគិតថាពុទ្ធដោយសារតែព្រះសាមត្រីក៏ពុទ្ធដែរមែនទេបាទបាទមុនពេលការកកើតមកនៅក្នុងរចនាបថឧទាហរណ៍ថាអង្គរវត្តហ្នឹងគេមានការត្រង់គ្រឿងរហូតមកដល់សម័យក្រោយបងដែរបានជួបព្រះបរមរាជវាំងឃើញពុទ្ធត្រង់គ្រឿងមួយដែរមានតម្រូវការកាអញ្ចេះមានដាំត្បូងពេជ្រហើយនឹងធ្វើពីមាស90គីឡូជាបាទនៅគេហៅបកៅមរកតវិហារបាទបកៅមរកតអញ្ចឹងតម្រង់ហ្នឹងពុទ្ធត្រង់គ្រឿងអញ្ចឹងបាទពីមុនមកត្រង់គ្រឿងរបៀបនេះប៉ុន្តែសម័យក្រោយមកមានការវិវត្តសិល្បៈអញ្ចឹងសិល្បៈយើងបដូរតម្រង់នៃសិល្បៈលែងប្រើប្រាស់មកុដរៀងចេះហើយយើងប្រើប្រាស់មកុដដែលរៀងស្រួចទៅលើអញ្ចឹងទៅហើយមានអត្តន័យគេទៀតតំណាងឲ្យអីតំណាងឲ្យអីណាបាទអាហ្នឹងតកតងជាមួយនឹងជំនឿខ្មែរយើងសម័យក្រោយទេហើយពីមុនមកពុទ្ធត្រង់គ្រឿងយ៉ាងហោចណាស់យើងឃើញមានចាប់ដើមនៅសតវត្សរ៍ទី12យ៉ាងហោចណាស់យើងនិយាយណាបាទបាទហើយឲ្យក្រោយមករចនាបថបាយ័នក៏ទទួលវប្បធម៌ហ្នឹងដែរមានបរិមាណមួយចំនួនត្រង់គ្រឿងចឹងដែរបាទហើយបន្តមកសម័យក្រោយអង្គរក៏មានការចម្លងស្ទាយហ្នឹងមកប៉ុន្តែគ្រាន់ថាក្រោយមកគេវិវត្តទៅជាកពុស្រួយកពុស្រួយកពុស្រួយវិញទៅបាទហ្នឹងទម្រង់នៃការវិវត្តនៃសិល្បៈពុទ្ធសាសនានៅក្នុងប្រតិកម្មជីវរបស់យើងបាទកន្លែងនេះភាសាធម្មតាគេហៅថាស្នាប់ដៃស្នាប់ដៃក៏ប៉ុន្តែបើសិនជាភាសាសម្រាប់តាក់ទងជាមួយនឹងភាសាដែលមាននៅក្នុងវចនានុក្រមគេហៅថាពិហុរដ្ឋរីពិហុពិហុបាទពិហុរដ្ឋពិហុរដ្ឋបាទត្បូងដែលគេដាក់ជាប់នឹងស្នាប់ដៃបាទបាទពេលត្បូងនឹងមានលំដាយដាក់នឹងជាប់បាទបាទបាទហើយសូម្បីតែឈ្មោះនៅក្នុងរបស់ប្រាប្រាស់នៅក្នុងពុទ្ធសាសនាឬក៏ជាប់នឹងប្រពុតហ្នឹងក៏មានឈ្មោះផ្សេងដែរឧទាហរណ៍ថាខ្សែក្រវ៉ាត់ហ្នឹងគេហៅគេបាទគេមានពាក្យគេឧទាហរណ៍ថាផ្នែកមកទោះមកជួយមកកាន់នេះប្រពុតមិនមានពោកនៅពីលើប្រកែកហ្នឹងមានពោកអញ្ចេះមែនទេបាទក្នុងសក់ហ្នឹងប៉ុន្តែមាននៅខាងលើមកពប់ទៀតតែជួនទៅគេឆ្លាក់សម័យក្រោយគេឆ្លាក់ទៅជាមូលីជាក្បាច់ភ្លើងឬក៏ជាក្បាច់ការឈូកកំពុំអីយ៉ាងទៅប៉ុន្តែចន្លោះហ្នឹងនៅក្រោមខ្ញុំបង្ហាញគេហៅថាឧបសិស្សៈឧបបាទហើយដល់ពេលខ្សែក្រវ៉ាត់នេះគេហៅថាឧត្តរខុនឧត្តរខុនបាទឈ្មោះច្រើនមែនទែនហើយយើងត្រូវបង្ហាញតទៅពុទ្ធសាសនាបាទប្រសងគេហៅឧត្តរខុនបាទឧត្តរខុនដែលចងបាទបាទដល់ពេលបដិមានេះនៅក្នុងរចនាបថបាយ័នដូចខ្ញុំជម្រាបជូនណាអញ្ចឹងបាភួន11អង្គរវត្តយើងចាត់12បាយ័ន13បាទអញ្ចឹងដល់ពេលបាយ័នសុទ្ធលក្ខណៈសម្គាល់នៅក្នុងបាយ័នសុទ្ធអញ្ចឹងបដិមាពាក្យច្រើនទៅអញ្ចឹងមានស្មាចឹងទៅប៉ណេតនេះគឺបាក់មួយភាគ3ហើយប្រភពជាទូទៅញញឹមអញ្ចឹងញញឹមទូទៅបាទហើយអ្វីដែលយើងត្រូវមើលមែនទែនគឺមានការលេចឡើងនៅស្បងជីវរអ្នកច្បាស់បាទបាទនេះហ្នឹងលក្ខណៈសម្គាល់នៅក្នុងរចនាបថបាយ័នចេញជាស្បងជីវរបាទបាទតែខ្លះថាពុទ្ធសម័យបាយ័នឬថាមុខដូចប្រភពដូចជ័យមន្តី7ហ្នឹងដូចពុទ្ធជ័យមហានាថហ្នឹងបាទមែនទែនទូទៅតទៅនឹងពេលដែលគេលើកតម្កើង
đặt nam mũi đã miên sản phẩm tiếp nâng ở bộ phận đã đặt được sáu cái tay đã phơi bạn mà sẵn áo sẩn điên cho nó quan trọng điên là sẩn đại bà sẩn điên hai tại tôi chỉ muốn chơi bộ màn này nó cứ chơi bộ phốt đã đầm nang rồi có bộ phốt nó không lấy bạn vợ nó anh bà